អត់តាន់ស្ទាវទេបញ្ចេញក្បាលដាស់គូរូបឆ្មាអូនប៉ណ្ណឹងនៅប៉ណ្ណឹងនៅតិចបានតិចខែណាបើអូនឯងចំតែងទាំងពូចអូនឯងដាក់តាម TikTok ហ្មងល្អសម្រួលឬមិនសម្រួលបាល់មិនសម្រួលទេប្រសាច់វាភីកំផុងហើយបន្តមកហៅអូនសំភ័យខ្មៅថៃរំលោភរុនខូតមួយធៀតមួយញ៉ៃមួយមួយញ៉ៃអញបាញ់ងាប់លងញ៉ៃផ្កាយឆ្លាក់គេផងស្អីមួយញ៉ៃអញបាញ់ងាប់ផងស្អីអញបាក់ខ្លួនញ៉ៃអស់ស៊ីលីអឺពុំអាយមានស្គាល់ម៉ៃម៉ៃណាតនេះអស់ណាអញលុយសល់3-4លានដុល្លារចាយវាមកអស់ហ្នឹងណាអឺអត់មានអ្នកណាគេឆ្លាញ់ឯងទិញផ្ទះ2-3លេងឲ្យហ្មងអាមែនណាអញមែនទេអញឆ្លាញ់មកឲ្យត្រណាស់អស់ស្អាតទៅមិនដាក់ទៅអញទៅយកបងអាបាទយើងបាយគ្នាទៅ What the fuck គុំទៅបាយមួយអូនអូនអត់មានលេងសើចមួយមកឯងទេយើងបាយគ្នាទៅទេសុំហេតផលឲ្យ professional មួយអាឲ្យបងឲ្យឆ្កែជីយ៉ាងខ្ញុំមិនគាត់មិនយកឆ្កែទេណាចាំលើបែអត់សុខចិត្តឡើងណាអត់សុខចិត្តត្រង់ថារឿងអីមើលវាខ្ញុំអាខ្ញុំមើលងាយព្រោះឡើងណាមិនឆ្កែឡើងក្នុងបីខ្ញុំមុនបើឬអើយឲ្យមកមកជុំឆ្កែអាឡើងមិនចាំBruh, look at this dude. Wait till you see the... no, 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 no. ទៅខ្ញុំក៏ដាក់វាមកកញ្ញដាក់វាមកកញ្ញវារកខ្ញៅខ្ញុំថែម2កញ្ញទៀតខ្ញុំថែម2កញ្ញទៀតអានៅក្រោយហ្នឹងវាវាយម្ដាយម្ដាយក៏វាងើបមកខ្ញុំដាក់3កញ្ញទៀតចឹងវាឡើង6កញ្ញបាទហើយចង់ចូលដឹងគេហើយអូម៉ាក់ណាខាទៀតម៉ាក់គេអស់យកដឹងគេយកខ្លាញ់តាស់10000ដុល្លារអាយ៉ូយយ៉ាយ៉ាយ៉ាចិត្តខាបីសែទីព្រីជាស្លាញ់មកគ្រប់ព្រះជាព្រះមានមើលលាមក3នេះមានចៅមួយក្រុមឈ្មោះថាចៅមកត្រោះមិនដាក់ចៅមកត្រោះក៏បានរំលឹកកូនគេឈ្មោះថាអើយកងទីបាចាញ់បាទហើយនារីកងទីបាចាញ់នោះក៏បានអណាដាក់ប្រប្លាក់អណាចាប់ប្រោតែប្រហែលនឹងមិនអាចឮតាមមើលទៅព្រោះនាងខ្លងអញ្ចឹងខ្ញុំចង់ឲ្យនាងបានស្ដាប់បទនេះហើយបានឃើញនៅបទនេះផងដែរខ្ញុំស៊ីមកមិនជ្រៀងលឿនណាបាទឥឡូវសូមស្ដាប់បទនេះនរគ្នាបាទអុយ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 ជំរាបសួរបាទថ្ងៃនេះមានកិត្តិយសណាស់ដែលនាំមកជូនជំរាបមកបងមានចំណងជើងថារំញីកែងជើងបាទសូមរីករាយដល់តានៅតកែមានបញ្ហាជ្រូកកើតមកមួយសំបុកមុខដូចមនុស្សទាំងអស់អោះលោកដឹងឬមិនដឹងដឹងច្បាស់ឬមិនច្បាស់ច្បាស់អ្នកណាគេរំលោភមេជ្រូកខ្ញុំខ្ញុំយាចង់និយាយថាកំប៉ុងខ្ញុំទៅធ្វើហើយស្អាតអានេះខ្ញុំធ្វើហើយយូរដែរតែខ្ញុំទៅធ្វើស្អាតអត់មកស្អាតជួយ like follow បែដងម្នាក់មួយមកចង់ចប់មែនទេទេបែកគ្នាក៏បែកទៅមិនរីរៀងស៊ូបើកលឹងបាសំជាពឹងចង់ចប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 ់ចូលចិត្តពាក់ណា ACC នឹងហ៎ចូលចិត្តតាហើយម៉េចហើយម៉េចអ្នកចេះស្ដាប់គ្នាអត់ចេះស្ដាប់ផងចង់ក៏បានអូនពុំងងារផង
Ha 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 ha!